កម្មវិធីសិក្ខាសាលាបណ្ដុះបណ្ដាលនៅទឹកនេះចាអញ្ចឹងកុំឲ្យខាតពេលយូរនឹងខ្ញុំសូមអញ្ជើញបទបង្ហាញនឹងកិច្ចពិភាក្សាបន្តតែម្ដង So without further ado I would like to invite Dr. Barbara Devini to start the session. Yes, please. Thank you very much. Right, we are now looking at understanding inclusive education and looking at the links between social exclusion and inclusive education. So, this is interesting because it's what the gentleman said before the break. What happens if we don't keep children in school? Children who do not complete their basic education end up in low-skilled employment and continue the cycle of poverty, disadvantage, and marginalization. mà để nghe trong khuôn ng ti châu sala mình rẽ xa rồi còn mình ban promote cũng mà để trong khuôn ở châu riêng ở trong sala chẳng chưa cũng mà đây mình ban bằng pính rồi còn riêng job mình rất học trong mùa than tế của kia nâng tour bán nơi ca độc học các càng nhiều bỏ kế ban để càng nhiều ná đá miền trùm liền mình ở trời ca chùm niên khang chùm này đó thôi nâng mình to nơi hiệp cây cỏ là hiệp cây cỏ này tại đại là đá thôi nâng đo nâng hiệp vị bắt đo sự cốm thôi nâng marginalization. Can you explain me about? It's mean that they are pushed to the edges of society. That's what marginalization means. So, why must we keep them in school? Because if we don't, if the cycle continues, SDG 4 will never be achieved. Bà sân chỉ như mình rẽ xa cũng mà ở chỗ riêng không sản lá tế, mình này thay SDG 4 bỏ dưới nằm ai xâm rạch bàn tì. So, let's see the link between social exclusion and inclusive education. Yeah, go ahead, introduce it. Chẳng dừng mơ làm phim tầm nẹ tầm đầu kia rồi viên cao bằng bạn giả bán nâng cao phát triển phi sự cùng. So social exclusion prevents children from being in school and completing their basic education. And as I've just said, it pushes children to the edges, to the margins of society. Which now, các phát triển phi sự cúng nâng ca pi của má, mình này thật nâng ca pi của má, mình ao nơi không xả lá, rồi còn mình ai ở phụ kê nâng riêng mình chọn nơi không cầm rất mùa thang, hồi trong mình chọn nâng thua ở phụ kê nâng cứ thật nơi không sự cúng đài mình trai cả. Whereas inclusive education aims to bring all children into the education system so they can complete their education and become full members of society. Cao rộng bạc nhà ban bình đái mà dương cái lấy mơ tới cao rộng bạc nhà bán cứ không cùng nó cứ thôiอย่างนั้น mô của ma thằng óc ở chỗ được không một con cao rộng từ mũi họ đi trên này kê ai bằng pin rồi có bằng pin ca sắc xa rồi bằng kê job họ được trong khóa kê được khai thì chia sẻ mà chắc không sung cùng
And I have a diagram to show that more visually. So this is our goal. I think the goal is to make sure all children at least complete a basic education. អញ្ចឹងយើងមើលកន្លែងទាំងអស់គ្នាគោលដៅរបស់យើងគោលដៅរបស់យើងនៃការអប់រំបរិយាបន្នហ្នឹងគឺយ៉ាងហោចបំផុតគឺកុមារអាចបញ្ចប់កម្រិតថ្នាក់បឋមភូមិ But we have poverty, we have HIV, we have sexual orientation, we have gender, we have all these issues that are pushing children into the cycle of poverty, disadvantage, and marginalization. ដូច្នេះយើងឃើញថានឹងមានរឿងជាច្រើនអំពីការផាត់ចេញពីសង្គមឬក៏ការរើសអើងនឹងដោយសារតែទី1គឺបញ្ហាភាពក្រីក្ររបស់កុមាររបស់ពុកម្ដាយកុមារទី2គឺបញ្ហារឿងកុមារដែលមានផ្ទុកជំងឺអេដស៍ទី3គឺតាក់ទងទៅនឹង gender របស់កុមារហើយអ្វីដែលសំខាន់ជាចុងក្រោយនៃលទ្ធផលកាលណាបញ្ហាកើតឡើងការផាត់ចេញសង្គមនៅតែមានភាពទុក្ខលំបាកនៃភាពក្រីក្រនៅតែកើតឡើងជាដដែលហើយពួកគេនឹងបាត់បង់នៅសមត្ថភាពហើយចុងក្រោយបំផុតគឺសង្គមហ្នឹងគឺនឹងផាត់ពួកគេចោលផងដែរ Whereas inclusive education, this is where we do our SEGA studies, we develop interventions, we support students to make sure they are back in education. ដូច្នេះយើងឃើញថាមានសញ្ញាព្រួយផ្ទុយគ្នារវាងការផាត់ចេញពីសង្គមហើយនិងការអប់រំបរិយាបន្នកាលណាការអប់រំបរិយាបន្នគឺរុញច្រានទៅវិញមិនឲ្យកុមារហ្នឹងគឺមានន័យថាភាពក្រីក្រនៅពេលអនាគតគឺជំរុញឲ្យកុមារត្រឡប់មកចូលរៀនហើយនឹងយ៉ាងចុងក្រោយបំផុតគឺឲ្យកុមារហ្នឹងយ៉ាងទាបបំផុតគឺរៀនបញ្ចប់ត្រឹមថ្នាក់កម្រិតមូលដ្ឋាន So we have these two forces. One force is pushing children away from school through social exclusion, and inclusive education. The aims are trying to push or pull the children back into education so they can complete their basic education. អញ្ចឹងយើងឃើញថារវាងទាំងពីរនេះគឺដើរផ្ទុយគ្នាគឺការផាត់ចេញពីសង្គមគឺរុញកុមារឲ្យចេញឆ្ងាយពីសាលាកាន់តែឆ្ងាយអាចនិយាយថាកាន់តែឆ្ងាយកាន់តែល្អចេញពីសាលាចំណែកការអប់រំបរិយាបន្នទៅវិញគឺរុញច្រានកុមារឲ្យមកសាលាឲ្យមកផ្សារភ្ជាប់កាន់តែខ្លាំងឲ្យចុងក្រោយបំផុតគឺដើររបស់យើងគឺឲ្យជំរុញឲ្យកុមារបញ្ចប់កម្រិតថ្នាក់មូលដ្ឋាន So let's have a look at some definitions. I have two definitions for you of inclusive education. អញ្ចឹងយើងក៏លេខមើលទៅលើនិយមន័យតើអ្វីជាការអប់រំបរិយាបន្នហើយលោកស្រីនឹងបង្ហាញអំពីនិយមន័យពីរផ្សេងគ្នាអំពីការអប់រំបរិយាបន្នហ្នឹង So this is from UNESCO and it prohibits any exclusion from educational opportunities on the basis of socially ascribed or perceived differences such as sex, ethnic, social origin, language, religion, nationality, economic condition, or ability. អញ្ចឹងតាមរយៈការធ្វើសន្និបាតអង្គការ UNESCO ដែលប្រឆាំងនឹងការរើសអើងក្នុងការទទួលបានសិទ្ធិអប់រំក្នុងការទទួលបានការអប់រំក្នុងឆ្នាំ1960ហ្នឹងគឺថាការអប់រំបរិយាបន្នគឺទប់ស្កាត់មិនឲ្យមានការផាត់មានន័យថាការផាត់ចេញគ្រប់ទម្រង់ទាំងអស់រួមមានភាពខុសគ្នាបាទមិនឲ្យមានការរើសអើងភាពខុសគ្នាដូចជាសិទ្ធិដូចជាភេទដូចជាជាតិសាសន៍
ដូចជាភាសាដូចជាខាងជំនឿសាសនាឬក៏ជាតិសាសន៍ឬក៏ផ្នែកសេដ្ឋកិច្ចឬក៏កាយសម្បទាជាដើម And here is another definition. This is from Moy's policy on inclusive education that was published in 2018. នឹងគឺអូខេនឹងគឺនិយមន័យមួយទៀតដែលបានដាក់ចេញនៅក្នុងគោលនយោបាយអប់រំរបស់យើងហ្នឹងនៅក្នុងឆ្នាំ2018 Okay, this is a bit longer, and through the next slides, we are going to unpick this definition so we understand it. អញ្ចឹងគាត់ថានិយមន័យរបស់យើងរៀងវែងប៉ុន្តែគាត់នឹងពិភាក្សាបន្តទៀតនៅបន្តពីនេះ So here they write, it is a dynamic process of addressing and responding positively to the diverse needs of individuals and groups through promoting their participation in learning, cultures and communities while reducing or eliminating exclusion within and from education. អញ្ចឹងសម្រាប់និយមន័យការស្រាវជ្រាវបរិយាបន្នរបស់យើងគឺជាដំណើរការវិវត្តជានិច្ចនៃការដោះស្រាយហើយនឹងឆ្លើយតបជាវិជ្ជមានទៅលើតម្រូវការខុសគ្នានៃបុគ្គលម្នាក់ឬក៏ក្រុមមួយតាមរយៈការពង្រឹងការលើកកម្ពស់ការចូលរួមនៃការរៀនលើកកម្ពស់នៃការធ្វើសកម្មភាពទាក់ទងនឹងវប្បធម៌លើកកម្ពស់ការចូលរួមទៅលើសហគមន៍ហើយក្នុងទិសដៅក្នុងការកាត់បន្ថយឬក៏លុបបំបាត់នៅការផាត់ចេញពីសង្គមចេញអំពីនៅក្នុងការអប់រំឬក៏ក្រៅពីការអប់រំ So it involves changes, modifications in content, approaches, structures, strategies that include all persons in the education system, everyone. អញ្ចឹងនៅក្នុងហ្នឹងគឺវាផ្សារភ្ជាប់ទំនាក់ទំនងនៃការផ្លាស់ប្ដូរនៃការធ្វើការកែខៃនៅក្នុងខ្លឹមសារឬក៏វិធីសាស្ត្រឬក៏រចនាសម្ព័ន្ធឬក៏យុទ្ធសាស្ត្រដែលរួមបញ្ចូលធ្វើយ៉ាងម៉េចរួមបញ្ចូលឲ្យគ្រប់គ្នាទាំងអស់គឺក្នុងនៅស្ថិតនៅក្នុងប្រព័ន្ធការអប់រំ And it's a process that helps expand the education system responsibility in delivering education services to all learners. អញ្ចឹងការប្រំបរិយាបន្ននឹងដែរគឺក៏ជាដំណើរការក្នុងការជួយពង្រីកទៅលើការទទួលខុសត្រូវទៅក្នុងប្រព័ន្ធអប់រំធ្វើយ៉ាងណាផ្ដល់ការអប់រំហ្នឹងគឺសម្រាប់អ្នករាល់គ្នាទាំងអស់អ្នករៀនសូត្រទាំងអស់ And we will be looking at those changes shortly. And certainly those of you who join me for our management of change unit will understand how difficult change can be. អញ្ចឹងយើងនឹងពិនិត្យថាតើនឹងយើងត្រូវផ្លាស់ប្ដូររបៀបម៉េចហើយតើវាជួបបញ្ហាលំបាកអ្វីខ្លះនៅពេលដែលយើងត្រូវការផ្លាស់ប្ដូរ So let's have a look. It is a dynamic process. What does that mean? អញ្ចឹងយើងមើលទាំងអស់គ្នាតើអ្វីគឺជាដំណើរការបន្តឬក៏ដំណើរការវិវត្តជានិច្ច Dynamic means it is it moves, it changes, it is not still. អញ្ចឹងដំណើរការវិវត្តជានិច្ចហ្នឹងមានន័យថាវានៅមួយកន្លែងវានៅតែដើរទៅមុខជានិច្ច And that is because responding to the diverse needs of children is ongoing. It changes with each new class and each new student that teachers work with.
It is constantly changing. Thus, it is dynamic. អញ្ចឹងការវិវត្តជានិច្ចហ្នឹងគឺធ្វើយ៉ាងម៉េចដើម្បីឆ្លើយតបទៅនឹងតម្រូវការខុសៗគ្នានៃកុមារនៅក្នុងថ្នាក់បាទនៅក្នុងថ្នាក់ហើយវាក៏ជាដំណើរការដែលអត់ចេះឈប់អត់ចេះគឺមិនចេះឈប់ឈរដែលផ្លាស់ប្ដូរជាមួយនឹងមានន័យថាជាមួយនឹងកុមារទាំងអស់សំទោសដែលផ្លាស់ប្ដូរជាមួយនឹងថ្នាក់រៀនឬហើយនឹងជាមួយនឹងកុមារដែលគ្រូបានបង្រៀនជាមួយ Reducing or eliminating exclusion of children is ongoing as you are presented with new challenges with each new school year. It is constant, it is dynamic, it is a process. អញ្ចឹងមួយទៀតដែរគឺការអប់រំបរិយាបន្នហ្នឹងគឺកាត់បន្ថយឬក៏លុបបំបាត់នៃការផាត់ចេញរបស់កុមារចេញពីការអប់រំបាទហើយវាក៏ជាដំណើរការដែលមិនចេះឈប់ឈរដែលធ្វើដែលជាបញ្ហាប្រឈមថ្មីដែលកើតឡើងនៅរៀងរាល់ឆ្នាំនៅពេលដែលបើកសាលា It involves changes in content, approaches, structures, and strategies that include all persons in the education system. This is really important. It is not just the teacher's job. It is not just the government's job. It involves everyone in the education system. អញ្ចឹងការជំរុញឲ្យមានការផ្លាស់ប្ដូរហ្នឹងវាមិនមែនជារឿងការទទួលខុសត្រូវរបស់បុគ្គលម្នាក់ម្នាក់ទេមិនមែនជាការរដ្ឋាភិបាលឬក៏បុគ្គលណាគឺជាការចូលរួមទាំងអស់គ្នាធ្វើយ៉ាងណាគឺឲ្យបុគ្គលទាំងអស់គ្នាហ្នឹងគឺស្ថិតនៅក្នុងប្រព័ន្ធការអប់រំទាំងអស់ So it expands the education system responsibility in delivering the education service. Everyone in the education sector is responsible. អញ្ចឹងដូច្នេះការអប់រំបរិយាបន្នហ្នឹងគឺជួយពង្រឹងនៅការទទួលខុសត្រូវក្នុងប្រព័ន្ធអប់រំធ្វើយ៉ាងណាផ្ដល់ការអប់រំផ្ដល់សេវាអប់រំទៅដល់សិស្សហ្នឹងឲ្យមានលក្ខណៈល្អប្រសើរឡើង So teaching methodologies must become child-friendly and creative. Lessons must be planned and expectations for all students, teachers and education sector workers must be raised. ដូច្នេះយើងត្រូវកលែងមើលអំពីវិធីសាស្ត្រនៃការបង្រៀនទៅដល់សិស្សគឺធ្វើយ៉ាងណាយើងប្រកាន់ភ្ជាប់គឺថ្នាក់មេត្រីបាទថ្នាក់មេត្រីហើយនឹងមានគំនិតច្នៃប្រឌិតខ្ពស់ហើយកិច្ចតែងការបរិញ្ញាត្រូវតែរៀបចំឲ្យបានល្អហើយនឹងធ្វើយ៉ាងណាឲ្យកុមារសិស្សហើយនឹងអ្នកពាក់ព័ន្ធក្នុងការអប់រំផ្សេងៗទៀតការរំពឹងទុកមានន័យថាការរំពឹងទុកនៃសិស្សគ្រូហើយនឹងអ្នកពាក់ព័ន្ធដទៃទៀតត្រូវបានលើកកម្ពស់ឡើង So what are these changes in content, approaches, structures and strategies? We will look at them on the next few slides. អញ្ចឹងតើអ្វីដែលយើងត្រូវផ្លាស់ប្ដូរទី1គឺខ្លឹមសារនៅក្នុងខ្លឹមសារទី2នៅក្នុងវិធីសាស្ត្រទី3គឺរចនាសម្ព័ន្ធទី4គឺវិធីសាស្ត្របាទហើយយើងនឹងកន្លែងមើលបន្តទៀត So the changes in content, approaches, structures and strategies. Inclusive education succeeds where teachers use child-centered teaching methodologies. អញ្ចឹងការអប់រំបរិយាបន្នហ្នឹងគឺនឹងជោគជ័យនៅចំពោះគ្រូអ្នកគ្រូណាដែលយកសិស្សមានន័យថាដែលប្រើវិធីសាស្ត្របង្រៀនកូនសិស្សហ្នឹងដោយយកសិស្សគឺជាគោលមានន័យថាយើងផ្ដោតទៅលើសិស្ស
anhនិយាយថា child friendly ហ្នឹងគឺជាដែលយើងនិយាយខ្មែរគឺជាថ្នាក់កុមារមេត្រីបាទ child center Child-centered means putting the child at the center of the learning process, not the teacher, the child. អញ្ចឹងថ្នាក់មានន័យថាវិធីសាស្ត្រដែលវិធីសាស្ត្រហ្នឹងគឺដាក់គឺយើងធ្វើអ្វីគឺដើម្បីតែសិស្សតែមួយមុខឯង And this encourages children to become active participants in their own learning. And their natural curiosity is encouraged at all ages. អញ្ចឹងកុមារការប្រើវិធីសាស្ត្រហ្នឹងគឺដើម្បីធ្វើយ៉ាងម៉េចឲ្យកុមារហ្នឹងចូលរួមឲ្យសកម្មនៅពេលដែលពួកគេរៀនហើយធ្វើយ៉ាងណាជំរុញលើកទឹកចិត្តឲ្យពួកគេហ្នឹងចេះយល់ចេះដឹងមានន័យថាមានពួកគេហ្នឹងជំរុញឲ្យពួកគេហ្នឹងចេះដឹងចេះឆ្ងល់ហើយនឹងចេះស្វែងរកដោយខ្លួនឯង This is difficult because currently Cambodia tends to have a teacher-centered methodology. And if you have a teacher-centered methodology, you are not going to realize true inclusive education because it doesn't work with teacher-centered methodologies. អញ្ចឹងសម្រាប់យើងត្រូវតែផ្លាស់ប្ដូរអរិយាប័ត្របើសិនជាយើងនៅតែបដោតមានន័យថាយកគ្រូជាគោលមានន័យថាអ្វីគឺដើម្បីតែគ្រូទេគឺការបំបរិយាបាននឹងមិនអាចជោគជ័យឬក៏ទៅមុខរួចទេដូច្នេះហើយបានជាលោកស្រីបានបញ្ជាក់ថាយើងធ្វើយ៉ាងណាផ្លាស់ប្ដូរវិធីសាស្ត្របង្រៀនឬក៏វិធីសាស្ត្រធ្វើយ៉ាងណាយកសិស្សហ្នឹងគឺជាគោលមានទីកន្លែងហ្នឹងមានន័យថាយើងធ្វើដើម្បីធ្វើអ្វីទាំងអស់ដើម្បីសិស្សពីបង្រៀន Other changes Inclusive education succeeds where teachers use a child-centered curriculum. Continue, please. យើងការព្រមនឹងបរិយាបន្ននឹងដែរនឹងជោគជ័យនៅពេលដែលគ្រូនឹងចេះប្រើប្រាស់កម្មវិធីដោយយកសិស្សជាគោល You need a curriculum that is broad and accessible to a wide variety of abilities so diverse children can feel they are successful in their learning. អញ្ចឹងដើម្បីសម្រេចបានទៅលើកម្មវិធីសិក្សាហ្នឹងយើងត្រូវតែចេះពង្រីកទៅកម្មវិធីបង្រៀនសិស្សហ្នឹងឲ្យសម្រាប់កុមារដែលមានសមត្ថភាពខុសគ្នាដូច្នេះកុមារនឹងមានអារម្មណ៍ថាពួកគេនឹងជោគជ័យសម្រាប់ការរៀនសូត្ររបស់ពួកគេ Child-centered lessons use a variety of different methods to engage children. Lessons can be fun, creative, and really encourage children to want to learn more. អញ្ចឹងចំពោះមេរៀនដែលយើងផ្ដោតទៅលើកុមារដោយយើងត្រូវប្រើប្រាស់វិធីសាស្ត្រផ្សេងគ្នាធ្វើយ៉ាងណាគឺផ្សារភ្ជាប់ជាមួយនឹងកុមារ ហើយមេរៀននឹងដែរគឺយើងត្រូវតែមានភាពកំប្លុកកំប្លែងខ្លះឆ្នៃប្រឌិតខ្លះហើយនឹងធ្វើយ៉ាងណាគឺ encourage មានន័យថាជំរុញសិស្សហ្នឹងឲ្យចូលចិត្តរៀនតែម្ដងឲ្យចង់រៀនតែម្ដង And research shows if children are happy at school and feel they are successful in their learning, they are unlikely to drop out. អញ្ចឹងតាមអ្វីដែលលោកស្រីបានបញ្ជាក់ថាតាមរយៈការស្រាវជ្រាវកាលណាសិស្សសប្បាយចិត្តនឹងរៀនគឺសិស្សមានអារម្មណ៍ថាខ្លួនកំពុងតែជោគជ័យនៅក្នុងវិថីអប់រំហ្នឹងដូច្នេះគឺការបោះបង់ការសិក្សាហ្នឹងគឺនឹងមានកម្រិតទាបបំផុត Also, inclusive education is not just about children excluded through poverty or from being in an indigenous group. It is about children who have special educational needs too, which make it difficult for them to learn. ដូច្នេះការព្រមបរិយាបន្នគឺមិនមែនយើងគិតថាធ្វើយ៉ាងម៉េចយ៉ាងម៉ាក៏ដោយឲ្យតែ
ឲ្យតែបំពេញតម្រូវការកុមារតែមួយមុខប៉ុណ្ណោះទេគឺយើងឃើញថានៅក្នុងការអប់រំបរិយាបន្នហ្នឹងយើងត្រូវតែផ្សារភ្ជាប់ទៅលើកុមារធ្វើយ៉ាងណាឲ្យកុមារជាពិសេសហ្នឹងគឺកុមារដែលមានកាយសម្បទាដែលមិនគ្រប់គ្រាន់ឲ្យពួកគេនឹងចូលរួមជាមួយនឹងការអប់រំយើងដោយធ្វើយ៉ាងណាហ្នឹងយើងត្រូវយកចិត្តទុកដាក់ពួកគេដែលពួកគេហ្នឹងគឺមានការពិបាករៀនអញ្ចឹងយើងត្រូវតែធ្វើយ៉ាងណាបង្កើតដើម្បី support ពួកគេហ្នឹងឲ្យពួកគេចូលរួមជាសហគមន៍អ្នករៀនសូត្រជាមួយយើងដែរ We tend to forget about children with special educational needs because before we think of inclusive education as those with disabilities like deafness, blindness, or mobility issues or poverty. But there are children who are not living in poverty, but who have special educational needs which must be addressed. ដូច្នេះនៅក្នុងចំណុចការអប់រំបរិយាបន្ននឹងដែរយើងមិនមែនតែផ្ដោតទៅលើកុមារដែលក្រីក្រទៅលើកុមារដែលជាជនជាតិភាគតិចទៅលើកុមារដែលអត់មានកាយសម្បទាគ្រប់គ្រាន់ប៉ុណ្ណោះទេពេលខ្លះយើងក៏ត្រូវគិតគូរអំពីកុមារដែលអ្នកមានផងដែរនៅក្នុងគ្រួសារអ្នកមានដោយពួកគេហ្នឹងគឺអត់មានកាយសម្បទាមិនគ្រប់គ្រាន់ដូច្នេះពួកគេហ្នឹងគឺត្រូវការគ្រប់គ្រងជាលក្ខណៈពិសេសណាមួយសម្រាប់ពួកគេដើម្បីធ្វើយ៉ាងណាឲ្យពួកគាត់ហ្នឹងអាចចូលរួមនៅក្នុងប្រព័ន្ធអប់រំយើងផងដែរ More changes. Teaching in inclusive classrooms is not easy. I did this for 38 years. I was always teaching classes in primary school that had children with a variety of different needs. And where I had larger classes of 36 or 37, it was not easy. Nobody says that teaching in inclusive classrooms is easy. It is not. It is difficult. ដូច្នេះតាមបទពិសោធន៍របស់លោកស្រី48ឆ្នាំពាក់ព័ន្ធទៅនឹងការបរៀនសិស្សហ្នឹងលោកស្រីលើកឡើងថាការអប់រំបរិយាបន្នហ្នឹងគឺវាមិនងាយស្រួលទេដោយសារតែសិស្សទាំងអស់ហ្នឹងគឺមានសមត្ថភាពផ្សេងគ្នាហើយតម្រូវការរៀនសូត្រហ្នឹងក៏ខុសៗគ្នាដែរតែអ្នកខ្លះត្រូវការជួយគ្រប់គ្រងជាលក្ខណៈពេញពិសេសតែម្ដងបាទពួកគេត្រូវការលក្ខណៈពិសេសជួយពួកគេដើម្បីការរៀនសូត្រ To teach an inclusive class requires committed, well-trained and caring teachers. អញ្ចឹងការបង្រៀននៅក្នុងថ្នាក់ដែលក្នុងថ្នាក់ធ្វើយ៉ាងណាឲ្យសិស្សហ្នឹងគឺមានការចូលរួមគ្នាគឺតម្រូវឲ្យគ្រូហ្នឹងគឺបកកែគឺខ្លាំងហើយមានការបណ្ដុះបណ្ដាលហ្នឹងឲ្យល្អ Every class will have children with different needs, so lessons must be planned to ensure that all the children's needs are addressed. អញ្ចឹងយើងទទួលស្គាល់គ្រប់គ្នាហើយថាមានថាគ្រប់ថ្នាក់ទាំងអស់គឺសមត្ថភាពសិស្សហ្នឹងគឺខុសៗគ្នាសមត្ថភាពរៀនដូច្នេះមេរៀនកិច្ចតែងការបរៀនបាទត្រូវតែរៀបចំឲ្យល្អដើម្បីឲ្យយើងប្រកាសប្រជាថាគ្រប់កុមារឬក៏គ្រប់សិស្សានុសិស្សអាចគ្រប់តម្រូវការសិស្សានុសិស្សទាំងអស់យើងអាចបំពេញឲ្យពួកគេបាន This does not mean that if you have a class of 40, you must do 40 different plans. That is not realistic. អញ្ចឹងយើងត្រូវចងចាំថាឧទាហរណ៍ថាក្នុងថ្នាក់ក្នុងបន្ទប់សិស្ស40នាក់មិនមែនយើងរៀបចំមេរៀន40ប្រភេទខុសៗគ្នានោះទេវាមិនមែនអញ្ចឹងទេវាមិនអាចទៅរួចទេអញ្ចឹងអានឹងយើងត្រូវប្រុងប្រយ័ត្នមានន័យថាវាមិនថាក្នុងសិស្សបន្ទប់នៅក្នុងថ្នាក់មួយមានសិស្ស40នាក់យើងមិនមែនរៀបចំមេរៀនទាំង40នោះទេ But for example, when I was teaching in Kuwait, I had classes of 36. So I had 6 groups of children and I planned for
for each of the 6 groups. We had, if you explain that before I continue. Yeah. ចឹងបើតាមបទពិសោធន៍ដែលគាត់បរៀននៅក្នុងវៀតណាមគឺនៅក្នុងមួយថ្នាក់ហ្នឹងគឺមានសិស្ស36នាក់គាត់បែងចែកជា6ក្រុមហើយក្នុងក្រុមនីមួយហ្នឹងគឺមានផែនការសកម្មភាពហ្នឹងបង្រៀនខុសៗគ្នា So of the 6 groups, the first group would be the very able children that understood their lessons very well and could work without supervision. អញ្ចឹងក្នុងក្រុមទី1គឺអាចនិយាយថាគឺក្រុមសិស្សបកែដែលក្រុមហ្នឹងមិនបាច់ត្រូវការទាមទារគ្រូកូនសិស្សហ្នឹងគ្រូក្នុងការណែនាំច្រើនទេ The second group was also an able group. They could also work with just a little bit of input from the teacher, but they could work unsupervised. អញ្ចឹងក្រុមទី2ក៏អាចនិយាយថាគឺជាក្រុមសិស្សបកែដែរប៉ុន្តែពួកគេហ្នឹងគឺត្រូវការណែនាំឬក៏ការមើលថែបន្តិចបន្តួចចេញពីគ្រូបរៀន Then group 3 and 4 were the, if I can call them, average children. They needed a little bit of support, but with that support they could continue and the work was possibly not so difficult for them. They would have their own work. អញ្ចឹងចំពោះក្រុមទី3និងក្រុមទី4គឺចំណាត់ថ្នាក់អាចនិយាយថាសមត្ថភាពមធ្យមដែលពួកគេត្រូវការទាមទារឲ្យគ្រូជួយណែនាំដើម្បីឲ្យពួកគេនឹងអាចបំពេញការងារកិច្ចការសាលាបាន And the groups 5 and 6 were those that found the work difficult for a variety of reasons. And when everyone else was working and had their activities to do, I would sit with these 2 groups and we would work together. ហើយចំពោះក្រុមទី5ទី6គឺជាក្រុមសិស្សដែលខ្សោយដែលត្រូវការអ្នកគ្រូនៅក្បែរដើម្បីជួយគ្រប់គ្រងសកម្មភាពការបរៀនរបស់គេអញ្ចឹងនៅពេលដែលមានសកម្មភាពអ្វីមួយដែលត្រូវដាក់ឲ្យក្រុមទី5ទី6ធ្វើលោកស្រីតែងតែនៅក្បែរកូនសិស្សនឹងជានិច្ចក្រុមនឹងជានិច្ច And it was not easy. By the end of every day I was very tired, but I did it that way. I taught that way. I still teach that way for 38 years. ហើយការបង្រៀនបែបហ្នឹងអ្នកស្រីនិយាយថាវាមិនមែនជាការងាយស្រួលទេហើយរាល់ការរៀនពេលបញ្ចប់ថ្នាក់បញ្ចប់ម៉ោងម្ដងគឺលោកស្រីមានការនឿយហត់មែនតើអ្វីដែលនេះគឺជាកាតព្វកិច្ចដែលលោកស្រីត្រូវធ្វើហើយការងារហ្នឹងគឺ38ឆ្នាំមកហើយ And the methodology is called differentiation. You have a variety of children, but you differentiate the work. My top group, say in maths, would do quite advanced mathematics. And my lower group, they would have easier, maybe basic 4 rules, adding, subtraction, for which they got support. It's differentiated teaching. អញ្ចឹងយើងផ្ដោតទៅលើវិធីសាស្ត្រកុមារបាទវិធីសាស្ត្រមករៀនកុមារយកកុមារជាគោលហ្នឹងគឺយើងត្រូវការវិធីសាស្ត្រផ្សេងគ្នាដូច្នេះកាលណាយើងចែកជាក្រុមមានន័យថាកុមារដែលបកែគឺបើបង្រៀនគណិតវិទ្យាគឺយើងដាក់លេខគណិតណាដែលមានដែលជ្រៅហើយសម្រាប់ក្រុមណាដែលខ្សោយអញ្ចឹងលោកស្រីធ្វើឲ្យតែបរៀនធ្វើតែបុកដកតែប៉ុណ្ណោះ So these changes are huge. I understand that in many schools teachers do not use differentiation. They don't plan. A number of schools the teachers are not required to plan their lessons because they just use the textbooks. But this is why teacher-centered methodologies do not work with inclusive education. អញ្ចឹងហើយតាមអ្វីដែលលោកស្រីដឹងគឺសាលាភាគច្រើនអាចនិយាយថាសាលាឬក៏គ្រូភាគច្រើន
ជាទូទៅគឺមិនបានផ្ដោតទៅលើការបរៀនដែលយកមានន័យថា child center ទេគឺយក student ជាយក teacher វិញមានន័យថាគឺបរៀនទៅតាម textbook តែប៉ុណ្ណោះបរៀនទៅតាមខ្លឹមសារនៅក្នុងសៀវភៅពុម្ពតែប៉ុណ្ណោះដោយអត់មានការបែងចែកឬក៏ញែកផ្សេងគ្នាសម្រាប់កុមារដែលមានសមត្ថភាពផ្សេងគ្នានោះទេ So this will require a huge amount of change in mindset. We are back to the mindset. Teachers have to have a change of mindset if they are going to be successful in inclusive education. ដូច្នេះដើម្បីធ្វើឲ្យការអប់រំបរិយាបន្ននឹងបានជោគជ័យគ្រូអ្នកគ្រូត្រូវតែផ្លាស់ប្ដូរផ្នត់គំនិតអំពីការបរៀននឹងឯងហើយយើងត្រូវតែទទួលស្គាល់ថាការបង្រៀនតាមបែបការអប់រំបរិយាបន្នហ្នឹងគឺវាមិនមែនជាការងាយស្រួលនោះទេ So special educational needs examples. I have some here that are typical of what you might find in a standard classroom. And these tend to be invisible. They are not your obvious deafness, blindness, physical disabilities. These are what I call invisible disabilities because you look at the child and they look perfectly okay. យើងនឹងមើលចំណុចនេះបន្តទៀតដែលកុមារត្រូវការគ្រប់គ្រងមានន័យថាការអប់រំពិសេសហ្នឹងគឺបើយើងមើលកន្លែងមើលទៅថាកុមារទាំងអស់ហ្នឹងគឺដូចតែគ្នាទេយើងអត់មានឃើញលក្ខណៈកាយសម្បទាហ្នឹងខុសៗគ្នានោះទេ It is only when you start working with these children that you realize there's something a little bit different. អញ្ចឹងនៅពេលដែលយើងចូលទៅថ្នាក់បរិញ្ញាបត្របានយើងដឹងថាកុមារមួយឬក៏សិស្សម្នាក់មានសមត្ថភាពខុសៗគ្នា So this one ADHD I don't know whether it has a different name in Khmer but it is attention deficit hyperactivity disorder អញ្ចឹងទី1គឺកុមារហ្នឹងគឺមិនចេះនៅស្ងៀមបាទគឺមានជំងឺដែលលេងរហូតហ្នឹងគឺជាផ្នែកមានន័យថាគឺជាចំណុចមួយរបស់កុមារដែលមានន័យថាអត់ចេះនៅស្ងៀមលេងចូលចិត្តតែលេងទេបាទជាចំណុចទី1 This is where children find it difficult to pay attention. They are what you might call daydreamers and they don't learn easily because they're not focusing on what the teacher is saying or doing. អញ្ចឹងដោយសារតែកុមារហ្នឹងគឺមានជំងឺមានអាចជាជំងឺក៏បានឬថាចូលចិត្តទៅលេងកាលណាពួកគេចូលចិត្តលេងពេកពួកគេហ្នឹងគឺអត់បដោតយកចិត្តទុកដាក់ក្នុងការរៀនសូត្រទេ And the hyperactivity disorder goes with it and these children find it very, very difficult to sit still. They might shout out. They will fiddle with everything on their desk or near their desk. And it also undermines their ability to learn because they cannot focus well. ដូច្នេះហើយនៅក្នុងមានន័យថាកាលណាកុមារមិនអាចគ្រប់គ្រងអារម្មណ៍ខ្លួនឯងបានមានន័យថាការលេងរហូតនៅក្នុងថ្នាក់កុមារពេលខ្លះគេពងតែបរៀនគឺអាចស្រែកនៅក្នុងថ្នាក់តែម្ដងបើសិនជានៅលើតុពេកគេអាចគូសវាសពេញទៅនឹងបាទហើយដូច្នេះហើយគឺគេនឹងគឺអត់មានសមត្ថភាពខ្ចង់នៅពេលដែលគ្រូបញ្យល់នោះទេ People think that ADHD is just a condition in boys, but it is in girls too. I have actually taught girls that have ADHD. អញ្ចឹងតាក់ពនទៅនឹងជំងឺអាចខ្ញុំនិយាយថាជំងឺ ADHD ហ្នឹងគឺជាជំងឺដែលកុមារលេងរហូតបើតាមការស្រាវជ្រាវគេបង្ហាញថាជំងឺហ្នឹងគឺកើតតែចំពោះកុមារចំពោះតែកុមារប្រុសទេហើយចំពោះកុមារ
ស្រីគឺអត់មានទេប៉ុន្តែសម្រាប់លោកស្រីគាត់ថាគាត់ឃើញទាំងពីរទាំងប្រុសផងទាំងលើស្រីផងទាំងសិស្សប្រុសផងទាំងស្រីផង Next is ASD, which is the autistic spectrum disorder. And this ranges from children who are high functioning, who can do reasonably well in mainstream classes, all the way down to children who do not speak, do not communicate. And you will be unlikely to find a child like this in your classroom because they cannot access learning in mainstream classrooms. ហើយបុគ្គលិកលក្ខណៈទី2របស់កុមារហ្នឹងដែលអាចមានហ្នឹងគឺកើតមានជំងឺ autism យើងដឹងហើយ autism ហ្នឹងគឺជាជំងឺមួយដែលកុមារពិបាកក្នុងការទំនាក់ទំនងមែនតើចូលចិត្តនិយាយស្ដីមិនខ្វល់ខ្វាយពីអ្នកដទៃបាទចូលចិត្តនៅតែសង្ងំតែឯងអាហ្នឹងក៏ជាផ្នែកមួយដែលអាចជួបប្រទះនៅពេលដែលយើងបរៀនផងដែរ Moderate to mild autistic spectrum disorders, and in both girls and boys, can be dealt with quite easily in mainstream classes if you understand and have worked with autistic children before. It is not that difficult once you understand how they work well. ហើយចំពោះកុមារដែលមានជំងឺ autism ហ្នឹងយើងមិនមែនថាយើងបរៀនបង្កើតទេមានន័យថាកាលណាយើងយល់ដឹងពីពួកគេយើងក៏អាចផ្សារភ្ជាប់ពួកគេឲ្យមកចូលរៀនជាមួយយើងផងដែរ In fact, my eldest daughter is high functioning autistic. She is Asperger's. She is happily married. And when she was growing up, I just thought she was a little bit weird. She was my first child. I thought it was normal. ហើយចំពោះកើតជំងឺ autism នោះដែរគាត់លោកស្រីក៏បានជួបជាមួយកូនស្រីរបស់គាត់មានន័យថាកូនស្រីរបស់គាត់មានជំងឺហ្នឹងហើយគាត់គិតថាដំបូងហ្នឹងគាត់ពិបាកនៅពេលដែលគាត់ធំឡើងប៉ុន្តែពេលចុងក្រោយពេលធំឡើងរៀបការដូចគេដូចឯងដែរ Yeah, she's also very intelligent and she has a master's degree. ហើយអូនគាត់ឥឡូវគឺឆ្លាតហើយនឹងរៀនចប់ដល់ថ្នាក់អនុបណ្ឌិតថែមទៀត Right, next is dyslexia, which means you cannot process the sound of the letters. So it is very difficult for you to learn to read. Again, this is the same in girls and boys, although more boys tend to have it. And it does not mean these children are not intelligent. Many dyslexic children are very bright. They just find it very difficult to learn to read. And they are very poor at spelling. ហើយមួយទៀតហ្នឹងយើងអាចជួបប្រទះទៅលើកាយសម្បទាកុមារដែលអាចនិយាយតថិតបើខ្មែរយើងនិយាយថានិយាយតថិតគឺមិនអាចគឺបាត់បង់សមត្ថភាពនៃការប្រកបពាក្យដូច្នេះយើងមិនមែនថាពួកគេមិនអាចប្រកបពាក្យនឹងចេញអានពាក្យនឹងចេញមិនមែនថាពួកគេហ្នឹងមិនចេះឬក៏សមត្ថភាពបញ្ញាខ្លាំងទេតាមពិតកុមារទាំងហ្នឹងគឺមានសមត្ថភាពបញ្ញាខ្ពស់ផងដែរ And then we have the same with number blindness, dyscalculia. And it is the same. You can see the numbers, you can count, you know what the numbers are, but you can't process the number functions like addition or multiplication or division. These processes are very difficult for you. មួយទៀតកុមារអាចនឹងមានន័យថាអាចនិយាយថាមិនមែនជាជំងឺទេអាចជាបាត់បង់សមត្ថភាពក្នុងការគិតលេខពួកគេឃើញលេខប៉ុន្តែពួកគេបាត់បង់សមត្ថភាពនៃការមិនអាចបូកដកលេខបាន Then processing deficits. This means it is difficult for children to process the information they receive from the teacher. They need a little bit more time or they need different strategies.
in order to understand what is being taught in the classroom. ហើយមួយទៀតហ្នឹងគឺបាត់បង់នៅព័ត៌មានមានន័យថាពួកគេទីស្ដាប់ពួកគេអត់យល់ថាគ្រូចង់និយាយសម្ដៅទៅលើអីដោយសារតែពួកគេហ្នឹងខ្វះសមត្ថភាពក្នុងការយល់អំពីអត្ថន័យនៃគ្រូបញ្យល These are, I think, perhaps the most difficult, the emotional and behavioral disorders, because these are often damaged children. ហើយមួយទៀតហ្នឹងគឺចង់បញ្ចប់ហ្នឹងគឺអាចនិយាយថាជាចំណុចមួយដែលលំបាកសម្រាប់កុមារដែលកុមារហ្នឹងគេអាចនិយាយថាជួបវិបត្តិផ្លូវអារម្មណ៍ឬក៏ផ្លូវចិត្តដែលទទួលរងគ្រោះទៅលើដោយសាររងគ្រោះទៅលើបញ្ហាអីមួយ These are children who are perhaps from homes where there is domestic violence, where there is drug abuse, where there is alcohol abuse, where there is a dysfunctional family. So these are, for me, these are the most difficult children to deal with. But they can learn in mainstream classes with support. អញ្ចឹងចំណុចចុងក្រោយហ្នឹងសម្រាប់លោកស្រីហ្នឹងគឺនិយាយថាគឺជាចំណុចដែលពិបាកសម្រាប់លោកស្រីប៉ុន្តែយើងនៅតែអាចផ្សារភ្ជាប់ពួកគេហ្នឹងឲ្យចូលរួមជាមួយគ្នាបានហើយកុមារដែលមានពីទូទៅដោយសារតែគ្រួសារហ្នឹងអាចមានអំពើហិង្សាការថ្នាំញៀនអីជាដើម This was an issue in Kuwait where I had children whose parents were first cousins who had married, and obviously we had children who were born with special needs because it was genetic from their first cousin parents. ហើយរាល់កាយសម្បទាទាំងអស់ហ្នឹងគឺលោកស្រីបានជួបប្រទះហើយនៅពេលខ្លះហ្នឹងគឺអាចនឹងកើតឡើងដែរដោយសារតែមានន័យថាបងប្អូនចំនួនមួយការជាមួយគ្នាដោយធ្វើឲ្យហ្សែនហ្នឹងវាអត់ល្អទៅដល់កុមារអញ្ចឹងវាធ្វើឲ្យបណ្ដាលឲ្យកុមារហ្នឹងធ្វើឲ្យកាយសម្បទាហ្នឹងគឺខុសប្លែកពីកុមារដែលមានឪពុកម្ដាយមិនមែនជាបងប្អូននឹងគ្នា So these children are not necessarily living in poverty. They are not at the margins, at the edges of society, but they are kept at home either because they have dropped out of school because the teachers cannot deal with them, or the parents are embarrassed because their children are different and therefore they don't actually send them to school because they don't see that schools can deal with their children's issues. យើងឃើញកាយសម្បទាខាងលើហ្នឹងគឺមានលក្ខណៈខុសគ្នាមិនមែនសំដៅតែលើតែកុមារដែលក្រីក្រនោះទេកូនអ្នកមានអ្នកក្រគឺដូចគ្នាគឺមានកាយសម្បទានឹងផ្សេងគ្នាអញ្ចឹងកុមារខ្លះគឺពុកម្ដាយគឺមិនបញ្ជូនទៅសាលាដោយសារតែពុកម្ដាយគិតថាខ្មាស់គេកូនយើងវាខុសគេដូច្នេះហើយធ្វើឲ្យពួកគេនឹងមិនអាចរៀនសូត្រនឹងគេបានណាមួយបារម្ភខ្លាចសាលានឹងគ្មានសមត្ថភាពបរៀនកូនគេទៅលើនៅពេលដែលកូននៅពេលដែលសិស្សានុសិស្សនឹងមានកាយសម្បទាខុសប្លែកពីគេអញ្ចឹង So more changes. To address the needs of these children, all teachers must be trained in recognizing the common learning disabilities, not just those teachers who choose to work with special needs children. Because if you are trained as a teacher, just as part of your teacher training process, you will be able to include these children in your classroom, and it will be another step towards inclusive education. អញ្ចឹងដើម្បីដោះស្រាយទៅលើកុមារដែលមានកាយសម្បទាខុសប្លែកពីកុមារដទៃអញ្ចឹងគឺតម្រូវការគ្រូបរិញ្ញាហ្នឹងគឺទាមទារឲ្យមានសមត្ថភាពខ្ពស់តាមរយៈការបណ្ដុះបណ្ដាលហើយនឹងមានការទទួលស្គាល់ផងដែរ
ហើយចំពោះដែលគ្រូធម្មតាមានន័យថាចំពោះដែលគ្រូទូទៅគឺពេលខ្លះគាត់មិនអាចមានសមត្ថភាពក្នុងការបរៀនទៅលើកុមារដែលមានកាយសម្បទាគ្រប់គ្រាន់មិនគ្រប់គ្រាន់អញ្ចឹងទេអញ្ចឹងដើម្បីឲ្យការអប់រំបរិយាបន្នកើតឡើងគឺគ្រូដែលបង្រៀនសិស្សហ្នឹងទាមទារឲ្យមានការបណ្ដុះបណ្ដាលដោយមានលក្ខណៈល្អបំផុត Research shows that children who are taught in diverse classrooms with children who have disabilities and conditions that make them different do very well. They benefit from being in a diverse classroom, all children. អញ្ចឹងតាម research ហ្នឹងមានន័យថាការស្រាវជ្រាវបង្ហាញថាកាលណាលោកគ្រូអ្នកគ្រូចេះប្រើវិធីសាស្ត្រផ្សេងៗគ្នាក្នុងការបង្រៀនសិស្សដែលមានកាយសម្បទាផ្សេងៗគ្នានោះដែរគឺក្នុងថ្នាក់តែមួយរាល់ក្នុងថ្នាក់តែមួយហ្នឹងសិស្សគ្រប់គ្នានឹងទទួលបានផលប្រយោជន៍ចេញពីការរៀនសូត្រដូចគ្នា In addition, children who are taught in diverse and inclusive classrooms become used to being in diverse groups. So when they leave school and they join society, they are very comfortable with the disabled people, with people who are different, with people who don't behave in the same way that they behave. So it is really good in the long term too, that children from diverse classes become adults who are not scared or worried about diversity. អញ្ចឹងនៅពេលដែលយើងបញ្ចូលកុមារដែលមានលក្ខណៈកាយសម្បទាមានន័យថាខុសៗគ្នាមិនគ្រប់គ្រាន់ហ្នឹងគឺនឹងមានប្រយោជន៍សម្រាប់នឹងមានប្រយោជន៍ដល់ពួកគេសម្រាប់អនាគតពួកគេហ្នឹងដោយសារតែពួកគេនៅរៀននៅក្នុងថ្នាក់តែមួយមានសមត្ថភាពកុមាររៀងៗខ្លួនពួកគេនឹងសម្របខ្លួនរួចរាល់ទៅហើយអញ្ចឹងនៅពេលដែលពួកគេចេញទៅក្រៅសង្គមរឿងបញ្ហាទាំងអស់ហ្នឹងគឺមិនមែនជារឿងថ្មីសម្រាប់ពួកគេទៀតទេដូច្នេះពួកគេនឹងផ្សារភ្ជាប់ខ្លួនគេនៅក្នុងសង្គមបានយ៉ាងល្អ But it will require a lot of change on everyone's part if inclusive education is going to be realized. អញ្ចឹងដូច្នេះកាលណាឲ្យតែការអប់រំបរិយាបន្នការអនុវត្តការអប់រំបរិយាបន្នយើងបានជោគជ័យមានន័យថាសង្គមយើងទាំងមូលគឺនឹងទទួលបានផលប្រយោជន៍ការវិវត្តដ៏ល្អមួយ Okay, we have come slightly early, but never mind, to the questions and discussions. I want to show you a diagram in a moment, but before we look at that, are there any comments? I know we have people from teacher training institutes. I think yesterday we had someone from the National Institute for Special Education. Are there any comments that they would like to make? នេះឥឡូវមុននឹងយើងចាប់ផ្ដើមចូលបន្តទៀតថាតើយើងមានមតិយោបល់អីបន្ថែមដើម្បីចូលរួមនៅក្នុងកម្មវិធីនៅពេលហ្នឹងដែរទេយើងមានមតិយោបល់អីបន្ថែមយើងអាចលើកបាន Okay, you can put things in the chat box as well if you don't want to speak. Okay, we'll move on to what I want to show you as a discussion point, and then we'll see if anyone wants to add anything before we conclude today. So I have drawn up an inclusive education continuum. And at this end, we have the disadvantaged, disabled, indigenous girls. We have all of these children excluded from school. អញ្ចឹងយើងក៏លេចមើលទាំងអស់គ្នាអំពីការអប់រំបរិយាបន្នហ្នឹងគឺទី1គឺកុមារដែលមានកាយសម្បទាគ្រប់គ្រាន់ដែលសង្គមហ្នឹងគឺបានផាត់ចេញពួកគាត់ហ្នឹងចេញពីសាលា And at this end we have
no child excluded from school. ហើយមួយទៀតហ្នឹងគឺកុមារគ្រប់រូបត្រូវបាននៅក្នុងសាលាមានន័យថាអត់មានកុមារណាម្នាក់ត្រូវបានគេផាត់ចេញទេពីសាលាទេ So where is Cambodia at the moment on the continuum? អញ្ចឹងលោកស្រីសួរថាឥឡូវយើងមើលពីចំណុចលេខ0ដល់លេខ10ថាតើឥឡូវកម្ពុជាហ្នឹងគឺស្ថិតនៅក្នុងកម្រិតទីប្រមាណ And I would like you to think about it and tell me what number you think Cambodia is on at the moment. And tell me why. យើងគិតហើយនឹងពិចារណាទាំងអស់គ្នាថាតើបរិបទកម្ពុជាបច្ចុប្បន្នហ្នឹងកំពុងតែស្ថិតនៅក្នុងលេខរៀងទីប្រមាណហើយហេតុអ្វី So please have a little think and then put your hand up and tell me where you think Cambodia is and tell me why you think that. អញ្ចឹងបើសិនជាយើងទាំងអស់គ្នាមានន័យថានរណាម្នាក់មានយោបល់សូមលើកដៃឡើងហើយនឹងចែករំលែកមតិយើងទាំងអស់គ្នាសួរថាហេតុអីបានជាយើងគិតនៅក្នុងចំណាត់ថ្នាក់លេខហ្នឹង Okay ខ្ញុំសូមមានយោបល់តិចតើតើនឹងបញ្ហានេះតាមពិតទៅសំណួរនេះវាអត់មានស្ថិតិទេគេថាអ៊ីនធឺណិតខ្ញុំដាច់លឺទេលោកលឺលោកគ្រូ អ៊ីនធឺណិតខ្ញុំវាដាច់នៅសាលាហ្នឹងវាចឹងចង់ថាយើងវាអត់មានស្អីទៅវាស់ថាតើវានៅលេខប្រមាណអញ្ចឹងណាអញ្ចឹងយើងអាចឆ្លើយស្មានតាមបរិបទរបស់យើងសម្រាប់ខ្ញុំគិតថាក្រសួងបានធ្វើច្រើនអញ្ចឹងអាចលេខ7លេខ8ដែរបើខ្ញុំគិតណា7លេខ8ដែលយើងបញ្ចូលinclusive education នឹងដោយហេតុចេះយើងមានសាលាអប់រំពិសេសឥឡូវយើងទៅជាវិទ្យាស្ថានអប់រំពិសេសហើយមាននៅស្វាយរៀងមាននៅវងចាមមាននៅភ្នំពេញនេះអញ្ចឹងដែលសាលាហ្នឹងគឺជាសាលាដែលពិសេសដែលបង្រៀនសម្រាប់កុមារពិសេសតែម្ដងអាហ្នឹងយើងលទ្ធភាពដែលយើងចូលហើយខ្ញុំឃើញថានៅសាលាផ្សេងទៀតជាសាលារដ្ឋធម្មតាហ្នឹងក៏យើងព្យាយាមបើយើងមើលទៅលើenrollment rate ណា enrollment rate មានន័យថាអត្រានៃការចុះឈ្មោះចូលរៀនហ្នឹងគឺ 100% ជាងអាហ្នឹងចង់និយាយថាយើងអត្រារួមណា grow អត្រារួមហ្នឹងអញ្ចឹងមានន័យថាយើងព្យាយាមបញ្ចូលសិស្សទាំងអស់គ្រប់ស្ថានភាពហ្នឹងដើម្បីឲ្យគាត់បានទទួលការអប់រំនៅក្នុងសាលារៀនហ្នឹងគឺมันមានយើងនិយាយថាអ្នកដែលត្រូវបាន excluded from school ហ្នឹងដែលផាត់ចេញពីសាលាហ្នឹងប៉ុន្តែមិនមែនជាចេតនារបស់ក្រសួងថាផាត់គាត់ចេញទេដោយសារវាមានកត្តាទី1ស្ថានភាពគ្រួសារគាត់ឬក៏ស្ថានភាពបុគ្គលគាត់ខ្លួនឯងដូចជាក្មេងឬសម្រាមក្មេងអីតាមផ្លូវខ្ញុំគិតថាមាននៅតាមទីក្រុងក៏ដោយថានៅតាមជនបទកុមារឲ្យតែគ្រប់អាយុតាមភូមិនោះអីក៏គាត់ត្រូវបានចុះឈ្មោះចូលរៀនហើយទោះបីថាគាត់បានបន្តការសិក្សាដល់កម្រិតណាប៉ុន្តែនៅចូលរៀនដំបូងហ្នឹងខ្ញុំឃើញគាត់ថាបានចូលរៀនច្រើនបើយើងមើលទៅលើអត្រារួមនៃការចូលរៀនហ្នឹងខាងការគាត់ដឹងច្បាស់ហ្នឹងអញ្ចឹងផ្អែកទៅលើអត្រារួមនៃការចូលរៀនខ្ញុំគិតថាមានចំនួនកុមារតិចតួចដែលអាចនៅក្រៅសាលាប៉ុន្តែភាគច្រើនគឺយើងបញ្ចូលគាត់ហើយតើតើនៅក្នុង inclusive education style នៅក្នុងថ្នាក់រៀនអាហ្នឹងយើងអាចថាយើងនៅមានបញ្ហាខ្លះដោយនៅក្នុងថ្នាក់រៀនមួយវាមានភាពចម្រុះច្រើន
សិស្សខ្លះក៏រៀនលឿនទៅសិស្សខ្លះក៏រៀនយឺតទៅសិស្សខ្លះក៏ចូលរៀនតាមបែបចូលចិត្តអានទៅសិស្សខ្លះរៀនតាមបែបចូលចិត្តស្ដាប់ទៅខ្លះក៏រៀនតាមបែបសួរច្រើនទៅខ្លះក៏ខ្សោយភ្នែកទៅខ្លះក៏ស្ដាប់មិនឮទៅវាមានច្រើនអញ្ចឹងកន្លែងនេះខ្ញុំគិតថាគ្រូរបស់យើងគាត់នៅមានបញ្ហាប្រឈមនិងគាត់មិនអាចបែងចែកច្បាស់ពេលខ្លះគាត់អត់អាចផ្ដោតទៅលើកុមារណារៀនតាមបែបណាគាត់ត្រូវប្រើវិធីសាស្ត្រសម្រាប់បុគ្គលម្នាក់ម្នាក់យ៉ាងម៉េចព្រោះទៅគ្រូយើងគឺប្រើតែវិធីសាស្ត្ររួមឯសម្រាប់ថ្នាក់មួយទាំងមូលគាត់គិតថាជា homolog ជា homogen ថ្នាក់រួមប្រើវិធីសាស្ត្រមួយសម្រាប់កុមារទាំងអស់អានឹងដែលជាចំណុចដែលខ្ញុំគិតថាយើងត្រូវពង្រឹងហើយប៉ុន្តែមិនមែនជាការងាយស្រួលទេដែលគ្រូគាត់ត្រូវធ្វើអា differentiation សម្រាប់សិស្សម្នាក់ម្នាក់រៀនតាមបែបម្នាក់ម្នាក់អានឹងមិនតែស្រុកខ្មែរទេខ្ញុំថាប្រទេសផ្សេងៗក៏ជួបបញ្ហាលំបាកហ្នឹងដែរព្រោះគ្រូគាត់ត្រូវច្បាស់ណាស់ស្គាល់វិស័យច្បាស់ណាស់ទៅគាត់អាចអនុវត្តinclusive នឹងបានពេញលេញហើយបូកនឹងបរិបទប្រទេសកម្ពុជាយើងនឹងវាមានស្ថានភាពសង្គមអីផ្សេងៗដែលនាំឲ្យប៉ះពាល់ទៅដល់ស្ថានភាពសិក្សារបស់កុមាររបស់គ្រួសាររបស់កុមាររបស់អីទៀតអញ្ចឹងវា variety ហ្នឹង diversity ហ្នឹងភាពចម្រុះគ្នាហ្នឹងក៏វាមានច្រើននៅក្នុងហ្នឹងយើងត្រូវទាមទារបដិបដាលគ្រូយើងឲ្យមានស្វាធិភាពថែមទៀតបាទសូមអរគុណសូមចូលរួមប៉ុណ្ណេះ Could I just ask where Satsang is from? Yeah. Thank you. I'm from Teacher Education College. Okay. Teacher Education College. Welcome if you have time. Come to visit us. Now we are under the construction. Next 2 months later, we will have very good infrastructure. And here we educated primary school teacher and also lower secondary school teacher for bachelor degree. And we are trying to include the curriculum, develop a curriculum to meet the inclusive education as well. Oh, fantastic. You in Phnom Penh? Yeah, Phnom Penh. Yeah, okay, thank you. I'll get the Soviet chair to translate what you said for me. Thank you. Nice to meet you. Yeah, Dr. Satsang is the school principal of the Phnom Penh Teacher Education College. He responds to the question that based on his estimation, Cambodia should stand on the number 7 or 8. Oh, wow. Although he have no, because although we have no clear statistic or data to show what level Cambodia are now, but based on his guess or estimation. Yeah. The reason is that first he mentioned that Cambodian government have tried all our effort, to establish the special education, special school for education. Currently, there are 3 special education for children. One school is in Kampong Cham, and one school is in Svay Rieng, and another one is in Phnom Penh. So the Cambodia government have established 3 schools for special education for children. And one more, he said, the government also upgrade from the school to the college. This is another one. Previously, we label the school, we label special education for children as a school. Right now, we upgrade it to the college. That's why he mentioned that Cambodia also paid high attention to this ability student or diverse student. The second reason is that based on his observation and statistic, especially the Department of Planning know clearly that currently a huge number of children are enrolled in the primary school, a huge number of children, around 100%. However, he said that
there are still small and minor number of students that cannot be that are excluded because of their family condition. It's not about the deliberate. It is not about the deliberation of the government, but because of their family burden. That's why they have to drop out. And especially in Phnom Penh, he said, like in Phnom Penh, you see children always spend their time on the street begging for money. That's right. But for the student in the rural areas, when they are reached 7 years old, all are encouraged to enroll in school, though they have a disable trait or attribute. And he also talked about his school. He said that currently one of the most challenge is that the Cambodian teacher or all Cambodian teachers still use the teacher base because they cannot use a diverse methodology. He said it's really not easy for them unless we know student clearly. Otherwise, it cannot work. And he said even he experienced in school, some students are fast learners, some students are slow learner, and some students learn by reading, some students learn by listening, and some students have a disability to listen. That's why he said that it's really difficult to deliver the education service to students who have a diverse characteristic or diverse attribute. And one more is the most challenge. Teachers still stick to the traditional way, like a one-way during teaching. And it is not happen in Cambodia. It is other country either. And I think that's all I would sum up. The final one, he said, in order to educate, in order to implement inclusive education effectively, the teachers must be well trained. Must be well trained before they have. Yeah, we will look at that tomorrow. That is part of tomorrow's session. But it is difficult. As I said, I never went into teaching because someone told me it was easy. I went into teaching because I wanted to work with children. And if you are empathetic, then you want your children to do well. And those that are struggling, you give them more support. You help them more, but you have to be a little bit more innovative or creative in the way that you teach. Okay, Dr. Sophia, before I continue, you have to be innovative, and you have to want to be a teacher, and you have to want to help children. នេះគាត់លោកស្រីក៏ទទួលស្គាល់ដែរដែលគាត់បាននិយាយតាំងពីដើមថាការអប់រំបរិយាបន្នហ្នឹងគឺវាការងារមួយដែលមិនងាយស្រួលទេសម្រាប់គ្រូបរិញ្ញាប៉ុន្តែបើយើងមានឆន្ទៈក្នុងការជួយសិស្សអាហ្នឹងគឺជារឿងដែលយើងគ្រូទាំងអស់គ្នាដែលត្រូវលះបង់ហើយកុមារដែលមានកាយសម្បត្តិខុសៗគ្នាមិនមែនថាយើងបរិញ្ញាមិនកើតទេអញ្ចឹងដរាបណាដែលយើងមានគំនិតច្នៃប្រឌិតគេហៅថាគំនិតថ្មីក្នុងការបញ្ចូលក្នុងមេរៀនបរិញ្ញារបស់យើងនៅតែអាចតាក់ទាញកុមារទាំងនោះមកចូលរួមជាមួយនឹងការរៀនសូត្ររបស់ពួកគេរបស់យើងបាន Okay, we have a hand up. ហើយយើងមានអ្នកលើកដៃផ្សេងទៀត Someone wants to speak. Please hang. លើមានមតិយោបល់អ្នកណាផ្សេងទៀតអាចលើកឡើងដើម្បីនិយាយពិភាក្សាទាំងអស់គ្នាដោយលោកគ្រូសិទ្ធិផ្សេងគាត់បានលើក
ចំណុចទី7ទី8ចុះមានអ្នកផ្សេងទៀតថាតើយើងកំពុងតែស្ថិតនៅលេខទីប្រមាណបាទអរគុណច្រើនខ្ញុំបានលើកដៃខ្ញុំបាទឈ្មោះហងកំឈួនមកពីវិទ្យាស្ថានជាតិអប់រំពិសេសបាទអាចទទួលបានបាទ ហេឡូបាទអរគុណច្រើនសម្រាប់បទបង្ហាញហើយសម្រាប់សំណួរនេះទៀតពិតទៅនៅពេលដែលខ្ញុំធ្វើ reflection មកខ្ញុំពិបាកវាស់មែនតើថាតើវានៅចំណុចណាព្រោះអីយើងអត់ដូចហាក់ដូចជាអត់បានដាក់ថាតើលេខ1ហ្នឹងវាគួរតែបានដល់កម្រិតណាលេខ2វាគួរដល់កម្រិតណាអញ្ចឹងណាយើងឃើញតែលេខ0និងទៅដល់លេខ10បាទចំណុចទី1បើសិនជា reflect ទៅលើចំណុចខ្លះដែលយើងឧទាហរណ៍យើង reflect ទៅលើ policy reflect ទៅលើព្រោះធម្មតានៅក្នុងហ្នឹងយើងត្រូវ reflect ទាំងអស់វាមានតាំងពី policy មានតាំងពី framework មានតាំងពីអីអញ្ចឹងណាបាទព្រោះអីយើងមានតែបើសិនជាយើងមើល reflect ទៅលើចំណុចទី1យើងឃើញថាយើងបានធ្វើបានច្រើនប៉ុន្តែបើសិនជាយើងនិយាយអំពី activity តែម្ដងគឺយើងហាក់ដូចជាទើបតែចាប់ដើមដំណើរការទេយើងមិនទាន់បានទៅដល់បានច្រើនទេណាយើងទើបតែចាប់បានដំណើរការទេឧទាហរណ៍ដូចជាយើងនិយាយអំពី learning support student assessment curriculum អីហ្នឹងយើងទើបតែចាប់ដើមដំណើរការរីឯតកតងទៅនឹង learning material attitude ឬក៏ evidence ឬក៏ structure អីហ្នឹងគឺយើងបានដំណើរការបានគួរសមហើយបើសិនជាយើងមើលទៅដល់ scale up វិញសម្រាប់ការធ្វើការបណ្ដុះបណ្ដាលគ្រូហើយនឹងការបង្កើតគោលនយោបាយឬក៏អីហ្នឹងយើងឃើញថាយើងបានច្រើនមែនតើប៉ុន្តែអា full operation ហ្នឹងគឺវាអត់ទាន់មានសោះបាទចំណុចទី1អញ្ចឹងប៉ុន្តែខ្ញុំសូមថែមបន្តិចដែលលោកមនិតសុតសេងក៏បានមានប្រសាសន៍ហ្នឹងតកតងវិទ្យាល័យអប់រំពិសេសហ្នឹងនាពេលបច្ចុប្បន្ននេះយើងមាន6សូមបន្ថែមតិចដោយសារទៅមានថែមថ្មីព្រោះណាយើងមាននៅភ្នំពេញមាន2នៅកំពង់ចាម1សៀមរាប1បាត់ដំបង1ហើយនឹងនៅតែខ្មៅ1បាទខាងផ្នែក intellectual disability នៅតែខ្មៅបាទអញ្ចឹងបើសម្រាប់ខ្ញុំវិញខ្ញុំបើសិនជាឲ្យខ្ញុំធ្វើទៅដល់ចំណុចដែលយើងមើលជាទូទៅហើយបទពិសោធន៍ដែលខ្ញុំបានចូលរៀនតាក់ទងនឹងការបរិយាបន្ននោះខ្ញុំហ៊ានឲ្យបំផុតតម្លេច5ទេបាទច្រើនបំផុតទៅតម្លេច5ព្រោះអីយើងឃើញថាយើងការ scale up ហ្នឹងទើបតែចាប់ផ្ដើមទេប៉ុន្តែបើសិនយើងនិយាយអំពីប្រព័ន្ធផ្សេងៗនោះយើងបានធ្វើបានច្រើនបាទអរគុណ Thank you ទូមិនឈ្មោះអីដែរហងកំឈួនបាទហងកំឈួនបាទអរគុណលោកគ្រូហងកំឈួនយ៉ាហងកំឈួន from Special Education College okay he said he also his idea also aligned with Dr. Satsen just mentioned. He said that also difficult to give the number in the current status. Yep. And one more, he said it is difficult just because he only see that you label the only number 0 and number 10. And number 1, number 2, he doesn't see. No, you have to work that out yourself. So that's why it is difficult to guess what number Cambodia are standing on now. However, okay, yeah, and continue. Anyway, based on his reflection, he said that currently Cambodian government have carried out a lot of work on education, on inclusive education. We have building inclusive education policy, we have framework, and we have other many more policy to support the education. However, based on his idea, the inclusive education currently the implementation of inclusive education activity just start in Cambodia, even though policy was built several years ago, but the implementation just start. So that's why he gave the current status to Cambodia is number 5 at most. Yeah. The maximum number is number 5. And he said that also currently Cambodia government
have built already 6 school special education college in Cambodia. Yeah, not only 3, sorry. Now there are 6 special education school in Cambodia. And this is what he have mentioned. And I think what I have captured just like that. And thank you very much. I like the fact that he has said number 5. I think Dr. Seth saying at number 7 and 8 was wonderfully hopeful, wonderfully optimistic. But having been out to districts in Kompong Tom province and having seen with my own eyes and with my own experience, there are some schools that are really struggling. Not because they're remote, not because they are indigenous, but as Dr. Setsang said, it is to do with the teachers' will to make the changes for inclusive education. So yeah, number 5, I would go more to number 5 than number 8. អញ្ចឹងតាមទស្សនៈរបស់លោកស្រីគាត់ថាតាមលោកគ្រូបណ្ឌិតសិទ្ធិសេនថាដាក់ទី 7 ទី 8 សម្រាប់បរិបទស្រុកខ្មែរយើងគឺរៀងសម្រាប់គាត់មើលឃើញថាខ្ពស់ទៅតាមបទពិសោធន៍គាត់ដែលបានធ្វើការនៅកំពង់ធំកន្លងមកដោយសារតែគាត់បានធ្វើការជួបប្រទះនៅរឿងបញ្ហាច្រើនជាពិសេសសាលាមួយចំនួនកំពុងតែតស៊ូក្នុងការប្រមូលសិស្សឲ្យបានចូលរៀនបានគ្រប់គ្នាហើយបើជាទស្សនៈគាត់យល់ថាគាត់អាចនឹងទំនោរទៅរកលេខ 5 ច្រើនជាងលេខ 7 លេខ 8 Could I just say too that the fact that there are 98.7 children enrolled in primary school, which is fantastic, but just because children are in school doesn't mean that they're learning. And if you look at the statistic that tells you how many children who are in school are learning, the statistic is much lower. យើងគាត់លោកស្រីក៏ចង់បញ្ជាក់ថាមិនមែនកុមារឲ្យទៅនៅក្នុងសាលាគឺតែកុមារដឹងតែរៀនទាំងអស់ទេអញ្ចឹងយើងឃើញថាបើយើងផ្អែកទៅលើស្ថិតិគឺយើងឃើញអញ្ចឹងប៉ុន្តែបើជាក់ស្ដែងវាមិនមែនដោយអ្វីដែល statistic បានឆ្លើយតបនោះទេ Sophia has her hand up. I wonder if we could ask Sophia what her comment is. ចាខ្ញុំសូមចូលរួមបន្តិចពាក់ព័ន្ធថាតើកម្ពុជាយើងនៅលេខមួយណាអញ្ចឹងណាចាតាមពិតទៅដូចគាត់លើកឡើងអញ្ចឹងវារៀងពិបាកក្នុងការកំណត់ថាយកចំណុចមួយណាយកលេខមួយណាប៉ុន្តែសម្រាប់ខ្ញុំធ្វើការខ្ញុំមកពីនយោបាយឋានបដិបដាលនិងវិកតការខ្ញុំធ្វើការពាក់ព័ន្ធការងារនឹងច្រើនដែរហើយខ្ញុំចាប់អារម្មណ៍ទៅលើការធ្វើបទបង្ហាញរបស់អ្នកគ្រូមិញគាត់លើកឡើងថាការអប់រំបរិញ្ញាបត្រជោគជ័យហ្នឹងគឺត្រូវតែគ្រូទាំងអស់ហ្នឹងទទួលការបណ្ដុះបណ្ដាលចាមិនមែនតែគ្រូដែលគាត់ស្ម័គ្រចិត្តធ្វើការលើកុមារដែលមានតម្រូវការពិសេសឬកុមារពិការអញ្ចឹងគ្រូទាំងអស់ហ្នឹងត្រូវតែទទួលការបណ្ដុះបណ្ដាលទោះបីជាគាត់មិនផ្ដោតទៅលើផ្នែកណាមួយក៏ដោយចាហើយអញ្ចឹងខ្ញុំចង់ទាញចំណាប់អារម្មណ៍ថាសម្រាប់ការអប់រំបរិញ្ញាបត្រគឺក្រសួងយើងធ្វើការងារច្រើនណាស់តាំងពី2000ជាង2000ដូចជា2005 2006ហ្នឹងយើងធ្វើការខ្លាំងមែនទែនពាក់ព័ន្ធការអប់រំបរិញ្ញាបត្រហ្នឹងហើយសម្រាប់កម្មវិធីបណ្ដុះបណ្ដាលសម្រាប់គ្រូបឋមនិងកម្រិតមូលដ្ឋានហ្នឹងយើងបានបញ្ចូលទៅក្នុងកម្មវិធីបណ្ដុះបណ្ដាលតែម្ដងបានថាគ្រូទាំងអស់ហ្នឹងគាត់ត្រូវតែរៀនជាកាតព្វកិច្ចហ្នឹងតាំងពី2008អញ្ចឹងយើងធ្វើមកច្រើនពាក់ព័ន្ធនឹងការងារអប់រំបរិញ្ញាបត្រហ្នឹងចាហើយខ្ញុំគិតថាដុកទ័រសិទ្ធិសេងគាត់ជឿរើស7 8ហ្នឹងប្រហែលជាគាត់គិតតែលើមួយផ្នែកតូចប៉ុន្តែបើសិនជាយើងគិតលើការអប់រំបរិយាបន្នពាក់ព័ន្ធនឹងជនជាតិដើមភាគតិចពាក់ព័ន្ធកុមារីកុមារងាយរងគ្រោះអីយើងឃើញថានៅមានច្រើននៅមានបញ្ហាច្រើនអញ្ចឹង
បើសិនជាយើងគ្រាន់តែគិតថាកុមារទាំងអស់គាត់បានចូលរៀននោះប្រហែលជាអាចរើសថា7 8ប៉ុន្តែសម្រាប់ខ្ញុំផ្ទាល់ខ្ញុំគិតថាអាចចន្លោះពី5ឡើងអីហ្នឹងសម្រាប់ស្ថានភាពកម្ពុជាសប្តាហ៍ថ្ងៃព្រោះយើងត្រូវរួមបញ្ចូលកុមារទាំងអស់មិនមែនតែកុមារមានតម្រូវការតិចតួចទេបានថាទាំងជនជាតិភាគតិចទាំងកុមារដែលរងអំពើហិង្សាក្នុងគ្រួសារចាអានេះជាការចាប់អារម្មណ៍របស់ខ្ញុំចាសូមអរគុណបាទអរគុណច្រើនអ្នកគ្រូសុភា Okay, Barbara, Sophia have Sophia said, yes, Sophia from the Department of Training. She said we agree with the idea that Cambodia currently it is difficult to give the number to say what Cambodia's status is. However, based on her estimate, her guess, Cambodia should stand around number 5. Yeah, see. And she said the Ministry of Education have done a lot of work on inclusive education since 2005 and 2006. And the reason why she chose number 5, because if we think all children overall, regardless their personality, regardless their ability of learning or family status or vulnerable children, he said if we think wholly, Cambodia are on number 5. That's why she said if over number 5, it's a little bit high, meaning the number is high. That's why she said Cambodia should be number 5. Yeah. Okay, thank you. And very one much more, for she that. said the Ministry of Education have also include inclusive education in the teacher training center either. In I think since 2005 or 6 either, I think she just mentioned that. Okay, okay, that's good. Yeah, great. And, thank you. Yeah, I think that should be all. And she also agree with your idea that all the teacher who can succeed or deliver successful education delivery in inclusive education should be well trained. Should be very well trained. I think that is fundamental to being successful with inclusive education. Your teachers need to be well trained. Yeah, yeah. We still have a hand up from the gentleman who spoke before from the National Institute for Special Education. Is there something else you would like to say before we conclude? យើងមានមតិយោបល់អ្វីផ្សេងទៀតមុននឹងយើងចាប់ផ្ដើមកម្មវិធីនៅថ្ងៃហ្នឹង Or maybe the hand is up from before. Okay, well, there is one final question before I finish for today, and that is, where should Cambodia be in 9 years? And that is because of Education 2030, the roadmap, that Cambodia should achieve SDG 4 by 2030. We have 9 years left. So I think Dr. Seng, if he puts this on 7 or 8, I think he will be looking for a number 10. I think another one step ahead. Yeah, but those who are thinking, no, it's more like 5, we have a way to go, but we have 9 years. And I know things happen very, very quickly in Cambodia. That's one amazing thing, is that when you really put your mind to it, things change very quickly. So we have 2 raised hands. If we can leave the last word to them, maybe bring more quiet. I don't know. We haven't heard from you today. So if you would like to share.
ចឹងសំណួរចុងក្រោយគឺតើកម្ពុជានឹងស្ថិតនៅលេខប្រមាណបន្ទាប់ពី9ឆ្នាំទៀតដោយសារតែនៅក្នុងផែនទីបង្ហាញផ្លូវរបស់យើងគឺដាក់ចេញទៅដល់ឆ្នាំ2030អញ្ចឹងឥឡូវយើង2021នៅខ្វះ9ឆ្នាំទៀតថាតើក្នុងអំឡុងពេល9ឆ្នាំហ្នឹងកម្ពុជានឹងឡើងទៅដល់លេខប្រមាណបាទសូមអរគុណប្រហែលជាលោកកំជោបែបជាប់ដៃលើកហ្នឹងឯងមិនបានដកខ្ញុំសូមអរគុណហើយដោយសារខ្ញុំទៅតែបានខ្ញុំបានស្ដាប់ដែរប៉ុន្តែមិនបានចូលរួមឆ្លើយតបដោយសំណួរទី1ខ្ញុំគិតសាមញ្ញទេបើធៀបជាមួយនឹងកម្រិតនៅមធ្យមសិក្សាបើយើងគិតសាមញ្ញថារាប់ពីឥឡូវទៅដល់នោះ10ឆ្នាំឬ9ឆ្នាំទៅមុខហើយបើខ្ញុំមើលតួលេខនៅមធ្យមសិក្សាយើងមានចន្លោះពីលេខ3ទៅលេខ4លេខមូលបានន័យថាបើយើងគិតអំពីកម្រិតនៃចំនួនដែលគិតការចូលរៀននៅសាលាបន្ទាប់ពីបានចូលរៀននៅបឋមមានន័យថាចូលរៀននៅបឋម 100% មិននៅប្រជុំបច្ចុប្បន្ននៅសល់តែ30ចន្លោះពី30ទៅ40% ប៉ុណ្ណោះនេះជាបើយើងមើលជាតួលេខដើម្បីងាយស្រួលនៅក្នុងការវាយតម្លៃអញ្ចឹងជាទិសដៅថាកម្រិតមធ្យមសិក្សានឹងធ្វើកិច្ចការអ្វីដើម្បីសម្រាប់2030អញ្ចឹងបរិបទប្រទេសចំណូលមធ្យមកម្រិតខ្ពស់ដោយលោកស្រីសុភាក៏ដូចជាលោកបណ្ឌិតសិទ្ធិសេងនិងក្រុមការងារទាំងអស់រួមទាំងលោកស្រីបាបារ៉ាផងដែរថាតួលេខបើសិនជាក្មេងក្រៅសាលាច្រើនយើងមិនបាច់ទៅរាប់គុណភាពទេយើងមើលតែក្មេងក្រៅសាលាច្រើនធៀបទៅនឹងប្រទេសក្នុងតំបន់ដូចជាថៃដូចជាវៀតណាមដូចជានៅសិង្ហបុរីដែលជាទូទៅគេមានលេខលើសពី90%នៅកម្រិតមធ្យមសិក្សាឬក៏ជាង 100% នៅថៃដោយសារវាមានចំណាក់ស្រុកច្រើនអញ្ចឹងទី1ខ្ញុំមើលលើចំនួនមានន័យថាយើងត្រូវធ្វើអីហើយជាចក្ខុវិស័យសម្រាប់អាដាមវិចាររដ្ឋមន្ត្រីក៏ដូចជាក្រសួងអប់រំហើយចក្ខុវិស័យអនុវិស័យមធ្យមសិក្សាយើងរំពឹងថានឹងទៅរកចំណុចទី7ដែលយើងជារួមមកយើងគិតអំពីចំនួនតួលេខនេះជាអ្វីដែល expect ទៅរកចំណុចទី7មានន័យថាឲ្យយ៉ាងហោចណាស់មធ្យមសិក្សាឲ្យមានសិស្សចូលរៀននៅកម្រិតមធ្យមសិក្សារបស់ខ្លួននឹងបន្តរៀនពីបឋមមកឲ្យបាន 70% ទទួលពីបឋមមកអានេះជាចំនួនទី1ទី2យើងមើលថាតើមានយន្តការខ្លះគ្រប់គ្រងដែលយើងអាចនិយាយដល់ចំណុចទី7ដោយយើងបានទៅជែកខាងដើមហើយយន្តការគ្រប់គ្រងបើនិយាយពីកម្រិតគោលនយោបាយដោយលោកហងកំឈរបានលើកចឹងកម្រិតគោលនយោបាយយើងមានគោលនយោបាយអប់រំយុទ្ធសាស្ត្រចតុកោណយើងមានស្តង់ដារវិជ្ជាជីវៈគ្រូបង្រៀនយើងមានគ្រឹះស្ថានអប់រំពិសេសយើងមាននាយកដ្ឋានអប់រំពិសេសយើងមានរហូតដល់សាលាអប់រំពិសេសហើយក៏ដូចជាយើងថាបរិយាបន្នរួមទាំង non formal ផងដែរអញ្ចឹងជាកម្រិតនយោបាយយើងឃើញថាគាត់បានប្រឹងហើយរឿងដែលសំខាន់យើងមើលពីទី1កម្រិតវិនិយោគហើយទី2កម្រិតអនុវត្តអញ្ចឹងជាចេតនាខ្ញុំគិតថារដ្ឋាភិបាលក៏លោកចង់ទៅរកចំណុចខ្ពស់ជាង7 8ដែរប៉ុន្តែបើយើងមើលកម្រិតវិនិយោគនិងកម្រិតអភិវឌ្ឍខ្ញុំរំពឹងថាយើងនឹងគ្រប់គ្រងដូចគ្នាដោយហេតុផលទី1ក្រសួងបានត្រឡប់បន្ថែមលើពីការប្រមូលសិស្សចូលរៀនប៉ុន្តែត្រឡប់មករកគុណភាពហើយទី2ក្រសួងសេដ្ឋកិច្ចហិរញ្ញវត្ថុក៏ដូចជារដ្ឋាភិបាលបានចេញនៅគេហៅថាសេដ្ឋកិច្ច digital economy framework for digital economy framework ដែលជាយុទ្ធសាស្ត្រដែលត្រូវធ្វើឲ្យវិនិយោគដូចគ្នាជាការពិតយើងដាក់លេខមកហើយយើងនាំគ្នាវាតម្លៃអាហ្នឹងជាការយល់ឃើញទេប៉ុន្តែអ្វីដែលខ្ញុំផ្អែកទៅលើតួលេខផ្អែកទៅលើគោលនយោបាយគ្រប់គ្រងនិងការវិនិយោគប៉ុន្តែអ្វីដែលប្រឈមសួរសាមញ្ញថាតើយើងរស់នៅជាមួយកូវីដក្នុងកម្រិតណាទាំងអស់គ្នានេះយើងរំពឹងថាយើងទៅដល់លេខ7ឬលេខ8នៅក្នុងឆ្នាំ2030ប៉ុន្តែបើស្ថានភាពអំណោយផលមិនបានគ្រប់គ្រងដល់យើងគោលនយោបាយឬក៏ផែនការរបស់យើងវាស្ថិតនៅគ្រាន់តែជាបើពាក្យសាមញ្ញគេថាមានផែនការមានអីយើងបានតែ 30% ប៉ុណ្ណោះតែការអនុវត្តនិងលទ្ធផលវាតម្លៃទេដែលជាការបញ្ជាក់ភាពពិតខ្ញុំសូមចូលរួមប៉ុណ្ណឹងបាទអរគុណច្រើនលោកគ្រូ That was a lot. Fine. Teacher Marokot, but he from the Department of General Education, General Knowledge Education, and based on his idea, yeah,
he said because he managed the secondary education, that's why based on the statistic, he mentioned about the statistic first, the enrollment rate of the primary school student, for example, 100%, when they are enrolled in the lower secondary, it reduced to 30. The number reduced to 30, between 30 to 40% only. Yes, it's much lower. Yeah. That's why it reduced the number reduced greatly. The number of enrollment reduced greatly from primary to secondary. Yeah. And he also mentioned about, if we look at the neighboring country of Cambodia, for example, like Thailand and Vietnam. Yeah, it's much higher. Much higher. Higher than Cambodia. And based on, he mentioned over 90% of the student enrolled in the secondary level. So that's why he said Cambodia is still far behind from the country. Yeah. And what he expects is that he hopes in the next 9 years, Cambodia would increase the number of enrollment rate for lower secondary. Yeah, for example, like currently from the 30 to 60, so 30 to 40, up to 70% when they are in the secondary education. Yeah, that would be great. That would be amazing. Yeah. What he wished, like, yeah. And also in the next 9 years, Cambodia should move to at least number 7. He gave number 7. Okay. In the next 9 years about inclusive education. But it's still good. Number 7 is, yes, you're well on the way. He's well on the way. Yeah. In the present of Cambodia, we have a lot of a range of policy to support the inclusive education. For example, like we have a professional development policy, teacher policy, and also a range of diverse department to support the education. And one more about to support another support inclusive education is about investment and development of the government. Yeah, currently, absolutely. Yeah, Cambodia currently not think about the quantities. The minister tend to take the quality base, not quantity base now. Yeah. I mean quality education, not quantity education. It means not. I think they more concentrate on the quality student, not the high number. Not the quantity, yeah, not just the statistic. Oh, we have nearly 100%, but what quality of education is being given to the 100% of children? Yeah, and why are they not staying at school to do their lower secondary? Yeah, so that's why when we think when the government focus on the quality education, more number of student dropout may happen. Well, speaking as a primary teacher, you have to get it right. If you get it right at primary level, they will stay at school in year 7, 8, and 9. There's no point in changing year 7, 8, and 9 if children have a bad experience in primary school, because they will have dropped out by then. Yeah, that's why he think the education currently are focused on quality. I think he focused on when they are in the high school or in the university, because we really think about quality based, not quantity based. That's a very good point. Yeah. One more? Yeah. One more is about the government also now develop the digital economic policy
for Cambodia. Also, this is a big support for the inclusive education because of COVID. You see, he mentioned, he stressed that how Cambodian can live with COVID pandemic in this situation. If Cambodia can handle the COVID situation, I mean the number will increase gradually. But however, if we cannot control this pandemic, it's a kind of difficult to even to get the number 7. And he said to make it clear how to whether Cambodia would stay. It should be based on the outcome, mean the evaluation and the result from outcome. That's why currently it cannot say what number we are, but if we want to make it clear, we need to do evaluation and see the result. Okay, those were excellent points. Thank you very much for joining in the conversation. I think now we have gone slightly over time. Tomorrow, we will be looking at the barriers to inclusive education and some concluding thoughts. Tomorrow morning is our last session. If you have anything to bring, you can still write things in the chat box in Khmer, which I will then translate. And we can look at any issues, or we can even go back and have a look at this tomorrow before we start our session, see if anyone else would like to join in the discussion. But I think that is all for today. And I would like to thank Dr. Sophie Chia for all his hard work. I usually talk a lot, but I have to restrain myself because poor Dr. Sophie Chia has got to try and remember everything I say. But thank you very much for your support and your help today. It was much appreciated. And I will hand over to Linda if she would like to finish off and say goodbye to everyone. Thank you very much and see you all tomorrow, I hope. But ចុងបញ្ចប់លោកស្រីនឹងថ្ងៃស្អែកគឺជាថ្ងៃចុងបញ្ចប់ហើយបើយើងនៅតែមានមតិយោបល់អីបន្ថែមយើងអាចផ្ញើសារនៅក្នុងប្រអប់សម្បត្តិហើយយើងនឹងពិភាក្សាគ្នាបន្តទៀតនៅថ្ងៃស្អែកមុននឹងយើងចូលមេរៀនថ្មីហើយវេទិកានេះទៅដល់ពិធីករវិញតែម្ដងអរគុណច្រើន Linda Is she there? Has she gone for lunch? Linda តាមពិតក្នុងអំឡុងពេលនោះដែរខ្ញុំក៏សូមចែករំលែកទៅលើបទពិសោធន៍ខ្ញុំមួយដែរប៉ុន្តែចំពោះទិន្នន័យចំពោះព័ត៌មានហ្នឹងគឺពាក់ព័ន្ធទៅនឹងការចុះស្រាវជ្រាវរបស់ខ្ញុំទេនៅពេលដែលខ្ញុំសិក្សាទៅលើប្រធានបទមួយពាក់ព័ន្ធទៅលើការប្រឈមទៅលើនិស្សិតនារីនៅក្នុងថ្នាក់ឧត្តមសិក្សាបាទខ្ញុំចង់ចែករំលែកព័ត៌មានហ្នឹងអាហ្នឹងគឺជារឿងជាក់ស្ដែងដែលខ្ញុំចុះទៅប្រមូលហ្នឹងគឺនិស្សិតម្នាក់បាទគាត់និយាយអំពីភាពលំបាករបស់គាត់នៅពេលដែលកំពុងតែរៀនសូត្រនៅថ្នាក់មធ្យមសិក្សាបាទគាត់គឺមានពិការភាពជើងបាទជើងគាត់បានបាក់ហើយនឹងពិការហើយបន្ទាប់មកគាត់ដើរលេងរួចដោយត្រូវការពឹងពាក់ទៅលើឈើច្រត់ហើយការពិការហ្នឹងគឺមិនមែនពីកំណើតទេគឺដោយសារគាត់ពីដើមបាទហើយគាត់ថាគាត់នៅតែតស៊ូរៀនវាមានកំណត់បាទគាត់នៅតែតស៊ូរៀនរហូតទោះបីជាមានមតិភាគច្រើនរិះគន់គាត់ក៏ដោយអ្វីដែលខ្ញុំចង់ចែករំលែកមានន័យថាក្នុងសហគមន៍យើងឃើញគ្នាពិការការភាពអសមត្ថភាពទៅលើកាយសម្បទាមិនលើកទឹកចិត្តឲ្យគ្នាប្រឹងរៀនបែរជាបន្ទុយប្រអាក់ឲ្យគ្នាឈប់រៀនទៅវិញមិនផ្ដល់ក្តីសង្ឃឹមឲ្យគ្នាដោយត្រង់ពាក្យដែលកញ្ញាទៅចុះបានលើកឡើងថា
គេរៀនគេមានកាយសម្បទាគ្រប់គ្រាន់គេនៅរៀនមិនកើតគេមិនដឹងរៀនធ្វើអីចុះអ្នកឯងកាយសម្បទាមិនគ្រប់គ្រាន់ផងអ្នកឯងយកទៅធ្វើអីកើតអានោះហើយគឺជាមតិមួយដែលយើងត្រូវតែផ្លាស់ប្ដូរផ្នត់គំនិតនៃការគិតរបស់មនុស្សទោះបីជាមានកាយសម្បទាមិនគ្រប់គ្រាន់ធ្វើយ៉ាងណាលើកទឹកចិត្តគ្នាបន្ថែមបើមិនបានជួយជ្រោមជ្រែងគ្នាអាហ្នឹងគឺសំខាន់បែរជាបំបត្តិទឹកចិត្តគ្នាឲ្យឈប់រៀនទៅវិញហើយមតិហ្នឹងមានន័យថាសម្ដីហ្នឹងធ្វើឲ្យកញ្ញាហ្នឹងលួចយំតែម្នាក់ឯងហើយសារតែគ្នាបាក់ទឹកចិត្តមែនតើហើយបាទកញ្ញាហ្នឹងគឺជានិស្សិតរៀននៅសាកលវិទ្យាល័យបាទជាសិង្ហកំចាយនេះហ្នឹងគឺជាប្រវត្តិបន្តិចបន្តួចដែលខ្ញុំសូមធ្វើការចែករំលែកហើយនឹងលើកការដាស់តឿនទៅដល់សហគមន៍យើងទៅដល់ប្រជាជនយើងឲ្យចេះលើកចិត្តទឹកចិត្តឲ្យសិស្សហ្នឹងទោះបីជាមានកាយសម្បទាមិនគ្រប់គ្រាន់យ៉ាងណាត្រូវតែលើកទឹកចិត្តគ្នាឲ្យចូលរៀនជានិច្ចព្រោះដោយសារតែមានតែការអប់រំតែមួយមុខទេដែលអាចធ្វើឲ្យយើងនឹងគេចផុតពីភាពលំបាកពីភាពក្រីក្របានហើយយើងមើលឃើញថាសង្គមបច្ចុប្បន្នប្រទេសយើងគឺពឹងផ្អែកទៅលើវិស័យកសិកម្មចុះបើដីកសិកម្មលក់ឲ្យអ្នកមានអស់លក់ឲ្យអ្នកមានន័យថាអត់មានដីធ្វើកសិកម្មត្រូវបានអ្នកមានយកមកវិនិយោគឲ្យកសិកម្មមានន័យថាឲ្យពួកគាត់អនាគតនឹងពឹងទៅលើអីទី1ចំណេះដឹងអត់មានទី2កាយសម្បទាអត់គ្រាន់អញ្ចឹងបើទៅធ្វើកម្លាំងពលកម្មប្រកួតប្រជែងនៅក្នុងកន្លែងដែលប្រើកម្លាំងពលកម្មពួកគេមិនទទួលយកអញ្ចឹងមានតែចំណេះដឹងនឹងមួយហើយបើយើងមិនយកចំណេះដឹងជាដើមទុនទៀតថាតើយើងយកអ្វីជាដើមទុនបើសិនជាអ្វីត្រូវអស់សមត្ថភាពគាត់មានដីគេធ្វើកសិកម្មក៏ធ្វើអត់កើតអញ្ចឹងយកអីជាដើមទុនអានោះហើយគឺជាអនាគតបន្ទុករបស់រដ្ឋាភិបាលឬក៏បន្ទុករបស់ប្រទេសជាតិយើងឯងបាទសូមអរគុណតាមប៉ុណ្ណឹងLinda ចាបងចាដោយសារតែពេលវេលាចឹងខ្ញុំសូមអនុញ្ញាតកាត់ទៅម្ដងទទួលខាងនេះខ្ញុំច្បាស់ទេបាទចាអញ្ចឹងដោយសារតែតាមរយៈវគ្គនៃកម្មវិធីឥឡូវពេលវេលារបស់យើងក៏បានដល់ទីបញ្ចប់ដែរហើយចាស់នេះខ្ញុំក៏សូមគោរពថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចាជូនចំពោះទៅដល់អស់លោកស្រីលោកគ្រូអ្នកគ្រូដែលបានចំណាយពេលវេលាយ៉ាងមមាញឹកចានៅក្នុងការចូលរួមកិច្ចប្រជុំក៏ដូចជាកម្មវិធីសិក្ខាសាលានាព្រឹកនេះផងដែរហើយសូមបញ្ជាក់ផងដែរថាយើងក៏នៅមានសម្រាប់ថ្ងៃចុងក្រោយមួយថ្ងៃទៀតគឺនៅថ្ងៃស្អែកគឺយើងនឹងចាប់ផ្ដើមនៅវេលាម៉ោង 8:30 នាទីដដែលចាអញ្ចឹងសង្ឃឹមថាលោកគ្រូអ្នកគ្រូនឹងនៅតែបន្តចូលរួមចាហើយនឹងផ្ដល់នៅកិច្ចពិភាក្សាក៏ដូចជាយោបល់ចូលរួមនៅក្នុងកម្មវិធីសិក្ខាសាលាបន្តទៀតចាហើយជាចុងក្រោយនេះក៏សូមគោរពថ្លែងអំណរគុណចាដល់លោកស្រីបណ្ឌិតបារាឌីវីនីដែលបានផ្ដល់នៅបទបង្ហាញក៏ដូចជាកិច្ចពិភាក្សានិងសូមអរគុណដល់លោកបណ្ឌិតឡាយសុខវិជ្ជាដែលបានជួយប្រែសម្រួលក៏ដូចជាបកប្រែនៅក្នុងកម្មវិធីសិក្ខាសាលារបស់យើងនេះព្រឹកនេះពេញមួយព្រឹកតែម្ដងចាអញ្ចឹងជាចុងក្រោយនេះក៏សូមគោរពជូនពរដល់លោកស្រីបណ្ឌិតចាក៏ដូចជាលោកគ្រូអ្នកគ្រូទាំងអស់ដែលជាអ្នកចូលរួមនៅក្នុងកម្មវិធីសិក្ខាសាលាបណ្ដុះបណ្ដាលនាព្រឹកនេះសូមទទួលបាននូវសុខភាពល្អនិងទទួលបាននូវជោគជ័យគ្រប់ភារកិច្ចនិងជាពិសេសសូមជៀសឆ្ងាយពីជំងឺ COVID-19 ហើយនឹងសូមទទួលបាននៅអាហារថ្ងៃត្រង់ដ៏មានអាជីរសចាហើយក៏សូមគោរពថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅជាថ្មីម្ដងទៀតនិងសូមជួបគ្នាម្ដងទៀតនៅថ្ងៃស្អែកនៅវេលាម៉ោង 8:30 នាទីចាសូមអរគុណនិងសូមគោរពលាAnd thank you very much for your time for Doctor and to be a good presentation, provide us a good presentation for this morning workshop. And we will wait for tomorrow workshop again. And please have a lunchtime. Yes, thank you very much. Thank you very much. Bye. Yes. See you. Bye-bye. See you tomorrow. Chuap kania tungai sak.រួមទាំងអស់